សាប់មីថៃចាប់ធ្វើពូជថាសិមរៀបមីក្រោលធំអូធំមីក្បាលកោងពឹកអូស្ទៀនេះដាក់បាថៃវិញហើយដាក់ថៃថៃគ្នាវាអូឃ្លែកទៅមកយ៉ាងណាទៅលោកអើយស្អាតណាស់ក្បាលក្បាលកោក្បាល